ទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី1ហើយដែលខ្ញុំមកបរៀននៅទីនេះហើយអាកាសធាតុនៅខាងក្រៅគឺមេឃភ្លៀងឥឡូវមកតាមដានមើលមួយខ្ញុំទាំងអស់គ្នាបរិយាកាសនៅសាលាដែលលក្ខណៈថាមេឃវាជាលើកទី1ហើយដែលថាខែហ្នឹងដែលខ្ញុំមកបរៀនហើយជួបទស្សនភាពភ្លៀងបែបហ្នឹងណាកូនសិស្សសុំទៅផ្ទះតែខ្ញុំអត់ឲ្យទៅហើយមួយមួយថាគ្រូអើយខ្ញុំអត់ហ៊ាននៅទេខ្លាចផ្ទះបាញ់ ហើយខ្ញុំថាអឺតែភ័យអីរឿងផ្ទះបាញ់វាចង់បាញ់បាញ់ហើយវាស្នាចាមកបាញ់ទៅហើយអញ្ចឹងយើងនិយាយលេងដែរជាមួយសិស្សដែរអញ្ចឹងណាតាមពិតទៅមិនមែនថាម៉េចទេអឺទេសភាពពេលដែលភ្លៀងអញ្ចឹងវាមានអារម្មណ៍ថាស្អាតមួយមានអារម្មណ៍ថាគិតថាពិបាកទៅផ្ទះមួយថតថតលេជាប់ដៃខ្លួនឯងអញ្ចឹងអញ្ចឹងអឺនឹកឃើញការខ្ញុំនៅរៀនការខ្ញុំនៅរៀនអឺពេលដែលខ្ញុំចេញពីរៀនព្រោះរៀនពេលហ្នឹងរៀនពេលព្រឹកឯងហើយពេលដែលចេញពីរៀនទៅស្រាប់តែអឺ មេឃវាភ្លៀងហ៎អញ្ចឹង3នាក់បងប្អូនជិះជិះបដើលេងទឹកភ្លៀងបដើមកដល់ផ្ទះមានណាកតាបសុតដីក្រហមមែនទេម៉ែអត់និយាយច្រើនទេទាញពាត់មកវត្តឆ្វាប់ឆ្វាប់ឆ្វាប់យកបណ្ដោយតែបើថាមេឃភ្លៀងហើយមិននាំគ្នាឆាប់មកផ្ទះស្រាប់តែជិះកង់បដើលេងទឹកភ្លៀងបដើមែនណាតើតែស៊ីលក្ខណៈស៊ីអំពាត់ណាស៊ីរំពាត់ណាបងប្អូនអញ្ចឹងវាជាអនុស្សាវរីយ៍មួយដែរសម្រាប់តែពេលដែលយើងជួបអាកាសធាតុបែបនេះ ហើយក៏ជាការចារប្រវត្តិសាស្ត្រថ្មីពីព្រោះថាវាជាលើកទី1ដែលខ្ញុំមកបរៀននៅទីនេះហើយវាមានមេឃភ្លៀងវាអត់ចម្លែកទេសម្រាប់បងប្អូនយើងក៏ដោយសម្រាប់ខ្ញុំក៏ដោយគាត់ថាវាជាអនុស្សាវរីយ៍ដែលយើងនឹងចងចាំទុកអញ្ចឹងណាហើយអញ្ចឹងហើយបងប្អូនជាមួយនឹងទេសភាពនៅសាលានេះក៏ស្អាតដែរពេលដែលភ្លៀងអញ្ចឹងធម្មជាតិស្រស់ប្រងតែម្ដងពីរដូវប្រាំងការដែលខ្ញុំចូលមកបរៀនថ្មីថ្មីធម្មតាទេខ្ញុំគឺជាគ្រូកិច្ចព្រមព្រៀងណាបាទទៅតែចូលអឺ គេហៅថាខែ11ចូលបរៀនអញ្ចឹងអាកាសធាតុគឺក្តៅហើយស្លឹកឈើហ្នឹងគឺវាលក្ខណៈក្រហមប្រែពណ៌អត់ស្អាតអីអញ្ចឹងណាប៉ុន្តែមកដល់ឥឡូវនេះបងប្អូនងាកទៅមើលដើមឈើគឺពណ៌ខៀវចំណែកឯដើមកង្កោកដើមអីហ្នឹងគឺផ្ការីកស្រស់ស្អាតខ្លាំងមែនតើអញ្ចឹងអឺផ្កាពណ៌ក្រហមហ្នឹងគឺវាមើលទៅជាទិដ្ឋភាពមួយដែលកែលម្អសោភ័ណភាពនៅទីនេះធ្វើឲ្យកាន់តែស្អាតអញ្ចឹងណាដែលធ្វើឲ្យសិស្សសិស្សានុសិស្សទាំងអស់ហ្នឹងគឺគាត់ឃើញគឺគាត់ចង់មករៀនគាត់ចង់មកជួបជុំមិត្តភ័ក្តិរបស់គាត់ អញ្ចឹងវាគឺជាអឺគេហៅថាភាពទាក់ទាញមួយដែរនៃសាលាក្រៅពីនោះគ្រូគ្រូនៅទីនេះគឺអឺគ្រាន់តែគ្រូកិច្ចព្រមព្រៀងហ្នឹងគឺមានចំនួនដល់ទៅ4នាក់4គ្រូហើយបរិញ្ញាពេលថ្ងៃ2នាក់បរិញ្ញាពេលព្រឹក2នាក់ពួកគាត់គឺខិតខំប្រឹងប្រែងមិនថាកិច្ចព្រមព្រៀងមិនថាគ្រូក្របខ័ណ្ឌទេគឺប្រឹងប្រែងរៀងខ្លួនធ្វើយ៉ាងណាគឺបណ្ដោះឲ្យសិស្សគឺគាត់ទទួលបានចំណេះវិជ្ជាអញ្ចឹងជាមួយនឹងទស្សនភាពបែបភ្លៀងជាមួយនឹងផ្សំជាមួយនឹងទេសភាពបែបនេះគឺសូមឃ្លាតបងប្អូនតែប៉ុណ្្នេះហើយសូមបញ្ចប់វីដេអូតែប៉ុណ្្នេះតែម្ដង